កូនកូនអ្នកសិក្សាទាំងអស់គ្នាបន្តទៀតអញ្ចឹងវីដេអូថ្ងៃនេះយើងដល់មេរៀនទី14ព្យញ្ជនៈផផអញ្ចឹងយើងមានផហើយផជើងផផនិងផជើងផព្យញ្ជនៈផនៅពេលដែលយើងយកទៅផ្សំជាមួយនឹងស្រៈទាំង13តួកូនកូនមើលមានរូបដូចតទៅអញ្ចឹងអានជាមួយនឹងគ្រូទាំងអស់គ្នា ផអាផាផអិភិផអីភៃផអឹភឹផអូភោផអឺភើផអុភុផអូភោផអ៊ូភួផអើភើផអឺភឿផអៀភៀផអេភេផអែផែផអៃផៃផអូផោ ផអៅផៅផអ៊ុំផុំផអំផំផអាំផាំផអាផាផអូផោផអេផេផអផយើងអានជាមួយលោកគ្រូបន្តទៀតម្ដងទៀតណាផាភេភៃភើភើភោភោភួភើភឿភៀភេផេ ផៃផោផៅភុំផំផាំផាផោផេផោកូនខ្ញុំជាយាមអានបន្តទៀតទៅហើយអានទៅមកទៅមកទៅដើម្បីឲ្យយើងស្ទាត់ណាយើងរៀនអានទៅមកទៅមកទៅដើម្បីឲ្យស្ទាត់កាលណាយើងស្ទាត់ហើយយើងអាចយកព្យញ្ជនៈទាំងអស់ហ្នឹងទៅអានជាពាក្យ ជាមួយយើងពេលដែលយើងអានពាក្យទៅយើងនឹងជួបពាក្យទាំងអស់នឹងដែលគេផ្សំណាកូនកូនចឹងព្យាយាមរៀនអាន។